ន GFG Investment មិនត្រឹមតែជាក្រុមហ៊ុនដែលផ្ដល់ការប្រឹក្សាលើការជួញដូរឧបករណ៍នេសាទតែប៉ុណ្ណោះទេថែមទាំងជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលទៅលើវិស័យហិរញ្ញវត្ថុធំជាងគេនៅមុនគេបង្អស់ផងដែរនៅក្នុងប្រជាណាចក្រកម្ពុជា GFG Investment តែងតែផ្ដោតសំខាន់លើការផ្ដល់ជូននូវសេវាកម្មដ៏ល្អឥតខ្ចោះជូនទៅកាន់អតិថិជនប្រកបដោយវិជ្ជាជីវៈនិងជំនាញច្បាស់លាស់និងបង្កើតឡើងនូវវគ្គបណ្ដុះបណ្ដាលជាបន្តបន្ទាប់ស្របទៅតាមតម្រូវការរបស់អតិថិជននិងទទួលបាននូវប្រសិទ្ធភាពខ្ពស់ផងដែរហេតុផលដែលក្រុមហ៊ុនបង្កើតឡើងនូវវគ្គបណ្ដុះបណ្ដាលជាប្រចាំនោះគឺដើម្បីឲ្យសាធារណជនទទួលបាននូវការសិក្សាស្វែងយល់ពីវិស័យឧបករណ៍នេសាទការរៀបចំនូវផែនការនិងគន្លឹះនៅក្នុងការទាញយកប្រាក់ចំណេញជាប្រចាំថ្ងៃតាមរយៈការវិភាគទៅលើកត្តាព័ត៌មាននិងបច្ចេកទេសសិក្សាស្វែងយល់ពីទីផ្សារហិរញ្ញវត្ថុសកលយល់ដឹងពីព្រឹត្តិការណ៍សំខាន់ៗដែលកើតមានឡើងនៅក្នុងសកលលោកបំរែបំរួលសេដ្ឋកិច្ចពិភពលោកព្រមទាំងតម្លៃមាសប្រាក់ប្រេងនិងរូបិយប័ណ្ណអន្តរជាតិជាដើម